The tropic sun grows cold. ឥឡូវយើងមកដល់ក្រុងបាត់ដំបងហើយខ្ញុំសូមបង្ហាញប្រិយមិត្តនៅអាហារតាមដងផ្លូវអូនជម្រាបសួរបងមានមុខម្ហូបច្រើនថ្ងៃនេះអាហារពេលថ្ងៃត្រង់មានច្រើនមុខណាស់ត្រីងៀសសាច់មាន់អាំងបងប្អូនអានេះកប់អីបងចាស់កប់សិតអូឆ្ងាញ់ណាស់អូនអើយនេះយើងមើលបុកម្ជូរអំពិលអូនស្រីក៏មានម្ហូបច្រើនដែរបងឈ្មោះស្អីដែរអូបងលោកថាក៏នៅជាប់គ្នាឆ្ងាញ់ណាស់អាហារតាមដងផ្លូវមួយថ្ងៃអស់បង្កងប្រហែលកំប៉ុងដែរអូបងអូនលោកថាថ្ងៃអង្គរតាមតែកំប៉ុងអាតែកំប៉ុងអូចាមកកញ្ចប់នោះប្រហែលបងអូនអីអូនអូចាសុខសบายបងចាដល់យកដល់អ្នកបាត់ដំបងធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ណាចង់ញ៉ាំបាយសាច់អាំងអីមកបងផុតណាអូនេះគេហៅបាយបងផុតបាយបងផុតឆ្ងាញ់ណាស់មក20 30ឆ្នាំហើយនៅនេះអូនឈ្មោះអីដែរបងខ្ញុំឈ្មោះវាឆ្នាអូននេះឆ្នាមួយថ្ងៃអស់ប្រហែលកំប៉ុងដែរបងមួយថ្ងៃអស់ប្រហែល70កំប៉ុងអូនជម្រាបសួរបងអូនចាឆាណែលបងបង្ហាញពីអាហារដងផ្លូវអូនឈ្មោះអីដែរឈ្មោះយ៉ាបងឥឡូវយើងកំភ្លេចមកញ៉ាំអាហាររបស់បងអូនយ៉ានៅទល់មុខវត្តប្រភេទto live all I want I would give just to have you adore me the river's flowឥឡូវយើងមកមើលម្ហូបរីម៉ៅម្ដងសម្លតាពាំង
มอุ้ยหรออันนี้เลยดูเกลือฉันฉันย่าฉาไงใส่ม้วนฉาจุ๊กสเปย์